ោចាសួរមកតាមរូងលោកព្រេងចោចាសួរមកតាមរូងលោកទីរូងដូចអើយចោខ្លាចមិនឡើយត្រង់ទុំក្នុងស្នូក្បាលវៃវិមានស្គមស្កាយក្នុងលោកព្រេងត្រង់ទៅយកស្នូកសានដូចណែព្រេងត្រង់ទៅយកស្នូកសានដូចណែទីរូងដូចអើយយកយកច្បាំងហើយអាកំបាំងនេះត្រង់ជាព្រះគ្រីមកជួយសង្គ្រោះរាជអ៊ីស្រាអែលមកជួយសង្គ្រោះរាជអ៊ីស្រាអែលជារួមទូនអើយខ្ញុំយល់ច្បាស់ហើយអត្តន័យនោះអែគួរគង់វាជាមជាក្រុមនោះដែរតាមធ្វើនោះអែមុនគេបងអងតាមធ្វើនោះអែមុនគេបងអងព្រះអង្គរូបបាននុំបាក់គ្រប់រាននឹងអ្នកក្របិនត្រូវតាំងទីឡើងជាមនុស្សពិសិដ្ឋឲ្យទៅឆាចិនសាយដំណឹងល្អឲ្យទៅឆាចិនសាយដំណឹងល្អ